គាត់នឹងប្រើផលិតផលពី beauty មួយជីវិតមកនេះគាត់នឹងប្រើផលិតផលពី beauty មួយជីវិតមកនេះខ្មែរគាត់ហ៊ានទៅខ្មែរគាត់ខ្មាស់គេគាត់ថាមនុស្សម្រេចឲ្យខូចមុខខូចអីចឹងគាត់មើលមុខខូចឡើងដល់ថ្នាក់អត់ហ៊ានទៅលេងស្រុកខ្មែរហ្មងបងប្អូនគ្នាខ្ញុំគ្រាន់តែឃើញស្បែកមុខអតិថិជនមួយនេះហើយពេលដែលមិត្តភក្តិគាត់ chat មកសួរភក្តិគាត់ chat មកពិភាក្សាយោបល់ថាគួរគាត់ប្រើឲ្យគាត់ប្រើអីប្រើអីចឹងបងប្អូនគ្នាខ្ញុំគ្រាន់តែឃើញស្បែកមុខហើយខ្ញុំឡើង Oh my god ហ្មងពីព្រោះស្បែកមុខគាត់គឺខូចខ្លាំងមែនតើនេះគឺជាស្បែកមុខគាត់បងប្អូនឃើញហើយស្បែកមុខរបស់គាត់ខូចនិយាយទៅគឺខូចដោយសារតែប្រើផលិតផលខុសគាត់បន្ទាប់ពីស្បែកមុខគាត់ខូចហើយនឹងគាត់ក៏ព្យាយាមរកផលិតផលផ្សេងប្រើដែរគាត់ថាផលិតផលគាត់ធ្លាប់ប្រើខ្លះមួយខ្លងសិន100ប៉ុន្តែវាដូចអត់ប្រសើរឡើងហើយដោយសារគាត់ឃើញមិត្តភក្តិគាត់ដែលជាអតិថិជនរបស់ខ្ញុំផ្ទាល់នៅសហរដ្ឋអាមេរិកហ្នឹងគាត់ថាឃើញស្បែកមុខឥឡូវឃើញស្អាតអញ្ចឹងតើប្រើអីឲ្យជួយណែនាំអីអញ្ចឹងណាហើយអញ្ចឹងទៅអតិថិជនខ្ញុំទៀតហើយវីដេអូនេះអរគុណបងមែនតើចាអរគុណបងដែលជាអតិថិជនចាស់របស់ខ្ញុំហ្នឹងគឺគាត់និយាយទៅខ្ញុំអរគុណមែនតើបងសម្រាប់ការណែនាំអតិថិជនមកឲ្យប្រើផលិតផលពី UT ហើយនិយាយទៅគឺឆ្លងកាត់គាត់រហូតហ្មងនៅពេលដែលមកប្រើផលិតផលពី UT បងប្អូនបន្ទាប់ពីគាត់ប្រើហើយបានរយៈពេល2ខែជាងមុខគាត់ផ្លាស់ប្ដូរពីបែបនេះមកបែបនេះអូយដល់គ្នាខ្ញុំគ្រាន់តែឃើញលទ្ធផល result ទៅពេលដែលគាត់ផ្ញើរូបឲ្យមើលហើយខ្ញុំសប្បាយចិត្តជនណាគាត់សប្បាយចិត្តប៉ុន្តែខ្ញុំជាម្ចាស់ brand ណាគឺខ្ញុំសប្បាយចិត្តខ្លាំងជាងនឹងទៀតពីព្រោះទាំងអស់គ្នាស្បែករបស់គាត់បងប្អូនឃើញខ្លាំងណាស់ខូចខ្លាំងមែនតើពេលដែល chat មកពីគ្រោះយោបល់ហ្នឹងទាំងអស់គ្នាដឹងខ្ញុំឲ្យពេលរយៈពេលប៉ុន្មានទេខ្ញុំថាស្បែកមុខរបស់គាត់ទៅបើសិនជាចង់បានផលលឿនគឺមិនបាច់ប្រើហ្មងផលិតផលរបស់ខ្ញុំព្រោះផលិតផលរបស់ពី Beauty បងប្អូននឹងស្រាប់ហើយគឺផលិតដោយគ្រឿងផ្សំធម្មជាតិ organic អញ្ចឹងការធ្វើការវាធ្វើការប៉ុន្តែវាធ្វើការរៀងយឺតពេលដែលខ្ញុំសន្យាឲ្យគាត់ថាស្បែកមុខរបស់គាត់ហ្នឹងខ្ញុំឲ្យរយៈពេល5ទៅ6ខែដើម្បីស្ដារសុខភាពស្បែកហ្នឹងឲ្យត្រឡប់ល្អឡើងមកវិញខ្ញុំប្រាប់គាត់ថា5 6ខែហ្នឹងក៏មិនប្រកាសថាស្បែកស្អាតនឹងម៉ត់ឲ្យលងស្រិលដែរពីព្រោះស្បែកគាត់គឺខូចខ្លាំងមែនតើដូចបងប្អូនឃើញស្រាប់ក្នុងរូបអញ្ចឹងនិយាយទៅគឺខ្ញុំគ្រាន់តែឃើញស្បែកគាត់ហើយខ្ញុំឡើងដឹងនិយាយថាមិនហ្មងបងប្អូនខ្ញុំមានអារម្មណ៍សម្រាប់ខ្ញុំវិញគឺខ្ញុំមានអារម្មណ៍ថាមិនដឹងជាគាត់ពិបាកចិត្តប៉ុណ្ណាទេដែលស្បែកមុខមកដល់ថ្នាក់ហ្នឹងអញ្ចឹងទៅគាត់ក៏ប្រាប់ថាអត់អីទេគាត់ព្យាយាមសាកប្រើនៅពេលដែលគាត់បានប្រើបានមួយអាទិត្យទាំងអស់គ្នាហើយអតិថិជនរបស់ខ្ញុំហ្នឹងសុកចិត្តចង់ខ្វេះរបស់ខ្លួនឯងហ្នឹងឲ្យមិត្តភក្តិគាត់សាកទៀតអូខ្ញុំអរគុណខ្លាំងមែនតើនិយាយទៅគាត់ថាកុំឲ្យបាក់ខាងខ្លាចលោទិញទៅប្រើអត់ត្រូវអីអញ្ចឹងណាឡើយលោប្រើទៅអត់សមអីអញ្ចឹងទៅយករបស់គាត់ទៅសាកសិនដល់ពេលយកទៅបានមួយអាទិត្យទាំងអស់គ្នាហើយមុននឹងគាត់ផ្ញើហ្នឹងគាត់ប្រាប់ដែរគាត់ថាឥឡូវឈប់គាត់សួរម្ចាស់ brand សិនថាស្បែកមុខរបស់បងស្រីហ្នឹងគួរប្រើអីបានខ្លះអញ្ចឹងទៅគាត់ក៏ផ្ញើរូបមកខ្ញុំក៏ពិគ្រោះយោបល់ប្រាប់គាត់ថាគាត់ធ្វើអញ្ចេះធ្វើអញ្ចេះធ្វើអញ្ចេះហើយផលិតផលគាត់ប្រើគឺខ្ញុំឲ្យគាត់ប្រើច្រើននេះគាត់ប្រើតែ3មុខទេអ្នកទាំងអស់គ្នាទាំងនេះគឺជាផលិតផលដែលខ្ញុំណែនាំឲ្យគាត់ប្រើហើយគាត់ប្រើតែរយៈពេល2ខែទាំងអស់គ្នាស្បែកមុខគាត់ប្រសើរមកខ្លាំងមែនទែនសូម្បីតែខ្ញុំក៏វ៉ាវខ្លួនឯងដែរខ្ញុំវ៉ាវជាមួយនឹងគុណភាពផលិតផលរបស់ខ្ញុំគឺធ្វើការនិយាយទៅការជួសជុលស្បែកមុខគឺប្រកែខ្លាំងមែនទែនតែម្ដងក្នុងស្រាប់ហើយខ្ញុំមិនសូវអួតផលិតផលខ្លួនឯងមកនេះខ្ញុំសុខចិត្តឲ្យគុណភាពផលិតផលធ្វើការជំនួសការអួតរបស់ខ្ញុំវិញព្រោះជាធម្មតាម្ចាស់ brand ជាអ្នកលក់តែងតែអួតគុណភាពផលិតផលខ្លួនឯងប៉ុន្តែមិនថាយើងអួតប៉ុណ្ណាបើគុណភាពផលិតផលយើងអត់ធ្វើការគឺសម្រាប់ខ្ញុំអត់មានន័យទេអ្នកនរគ្នាអញ្ចឹងផលិតផលពី YouTube បងប្អូននឹងស្រាប់ហើយអតិថិជនជាច្រើនគឺស្គាល់ដោយសារតាមគ្នាលើឃើញដូចថាឃើញមិត្តភ័ក្តិស្អាតចាឃើញមិត្តភ័ក្តិប្រើទៅស្បែកមុខឥឡូវដូចភ្លឺជាងមុនអញ្ចឹងគាត់ចាប់ផ្ដើមចង់ប្រើអញ្ចឹងអតិថិជនគាត់ណែនាំបន្តមកហើយណែនាំមកដែរបានអីទេចាគាត់ដែរថាអូបាន discount ពិសេសធំដុំអីគឺអត់ដែរហ្មងអ្នកនរគ្នា discount ដូចគេដូចឯងអញ្ចឹងប៉ុន្តែដោយសារការស្រឡាញ់អញ្ចឹងបន្ទាប់ពីគាត់បានប្រើហើយបងប្អូន2ខែសាច់មុខគាត់ស្អាតមែនតើនិយាយទៅប្រសើរច្រើន2ខែនេះគឺខ្ញុំឡើងវ៉ាវហ្មងខ្ញុំគាត់ឃើញស្បែកមុខហើយគាត់ថាចេះគាត់ថាប៉ុននេះខែ12ហ្នឹងគាត់ទៅខ្មែរគាត់ហ៊ានទៅខ្មែរគាត់ខ្មាស់គេគាត់ថាមនុស្សម្រេចឲ្យខូចមុខខូចអីចឹងបងប្អូនគាត់ឡើងអត់ហ៊ានទៅខ្មែរឥឡូវគាត់ថាខែ12ហ្នឹងគាត់ទៅខ្មែរហើយគាត់ថាគាត់បដិញ្ញាថាគាត់នឹងប្រើផលិតផលពី UT មកជីវិតមកអ្នកនរគ្នាអូខ្ញុំគាត់ទៅលឺហើយខ្ញុំសប្បាយចិត្តខ្ញុំរំភើបខ្លាំងមែនតើព្រោះដូចខ្ញុំនិយាយចឹងបងប្អូនគ្នាអតិថិជនគាត់សប្បាយចិត្តហើយឃើញស្បែកមុខគាត់ស្អាតហើយខ្ញុំនេះគឺហត់តែសប្បាយចិត្តដែរផលិតផលរបស់យើងមានគុណភាពចានិយាយទៅអតិថិជនគាត់ប្រើទៅគឺសមប្រកបជាមួយនឹងស្បែកមុខគាត់ស្ដារសុខភាពស្បែកគាត់យ៉ាងយ៉ាប់យ៉ឺនមែនតើរហូតមកប្រសើរឡើងត្រឹមរយៈពេល2ខែហើយគាត់ស្រឡាញ់ហើយគាត់ chat មកគាត់សួរគាត់ចង់ថែមសេរ៉ូមទៀតដើម្បីជួយបន្ថយស្នាមខ្មៅនៅលើស្បែកមុខរបស់គាត់ប៉ុន្តែខ្ញុំអត់ទាន់ឲ្យថែមទេផលិតផលរបស់ខ្ញុំនៅពេលដែលអតិថិជន chat មកគឺសួរសំណួរភាគច្រើនហ្មងគឺមួយឈុតប៉ុន្មានបងចាប៉ុន្តែភាគច្រើនអតិថិជនអត់ដែរបានមួយឈុតយកទៅទេព្រោះដោយសារអីគឺខ្ញុំលក់គឺខ្ញុំផ្ដោតទៅលើសុខភាពស្បែកអតិថិជនជាមួយនឹងផលិតផលតែម្ដងថាអតិថិជនគាត់ស័ក្តិសមនឹងចាប់ផ្ដើម skin care routine គាត់ដោយផលិតផលណាខ្លះផលិតផលរបស់ខ្ញុំគឺល្អទាំងអស់គ្រាន់តែថាសុខភាពស្បែកអតិថិជនម្នាក់ៗគឺផ្សេងផ្សេងគ្នាអញ្ចឹងការណែនាំផលិតផលរបៀបប្រើប្រាស់គឺដាច់គ្នាម្នាក់ម្នាក់រៀងរៀងខ្លួនមែនតើហើយអរគុណមែនតើសម្រាប់ការស្រឡាញ់និងណែនាំផលិតផលពី UT ទៅកាន់មិត្តភ័ក្តិបងប្អូនអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍ជាមួយផលិតផលគ្រឿងផ្សំធម្មជាតិ organic ផលិតនៅសហរដ្ឋអាមេរិកកុំភ្លេចជាមួយនឹងផលិតផលពី UT ពី UT មានទាំងគុណភាពសុវត្ថិភាពនិងប្រសិទ្ធភាព។ Bye.